មកតែរត់ទៀតឥឡូវមើលមានអត់ចាំពួកឯងធន់ញ៉ាំវិញមិញពួកឯងធន់មិញឯងមានសាក់មកឯងមិនសាក់ហេចាំពួកឯងបាច់ចោលទេមានសាក់មិនចោលមិនជាជនខ្ញុំគាត់ថតដែរពួកឯងដែរអេឡាននឹងស៊ូឡាននេះខ្ញុំគេមកហើយសួរខ្ញុំប្រាប់អត់បានទូតែបានហ្នឹងកន្លែងហ្នឹងគួរដើមខ្ញុំហីហើយបើថាខ្ញុំថតពួកឯងថតមុននេះណាពួកឯងថតមុននេះណាពួកឯងថតមុននេះមិញខ្ញុំនឹងអង្គុយលឹមតើសុំសុំណាយហើយគេដឹងណាអីសរិណាអូអញជួយឲ្យស៊ីគុកកន្លែងនេះអូកន្លែងណាក៏មិនឲ្យស៊ីអញស្ទូចឲ្យទាំងផឹកទាំងញៀចទូចនឹងយុទ្ធនឹងថ្ងៃស្ទូចទៅមកថតគេមុនហើយថាគេថតមុននេះតែគាត់ណាគេបាក់ណាគេគួតបានតែគាត់ថាគាត់ថតណាមុនបានពួកឯងថតខ្ញុំមុនអើឲ្យជួយខ្ញុំនឹងជួយលឹមតើអើពលឹមតាថយឯងក៏លឹមតាថយឯងចុះឥឡូវខ្ញុំសួរបើខ្ញុំមិនថតឡានហ្នឹងមិនដឹងថាផ្លាក់លេខឡានហ្នឹងឡានហ្នឹងហីម្ចាស់គេមិនហៅសួរថាទៅស្ទូចទៅណាទៅក្រុងគឺមួយខានខ្ញុំតែក៏ដឹងស្ទូចហងៃឡានហ្នឹងឆ្លាមកអូខ្ញុំដឹងណាស្ទូចទេឲ្យស្ទូចតាស្ទូចហងៃតាបែរមកស្ទូចហងៃតាបាទដើរមកគៀបលុយស៊ីតាឯងមកយកលុយណាអូអាយយកឡានយកលុយណាអត់ខុសអីបលីជេថាងាប់ទៀតអូមើលបលីនិយាយស្រួលបួរឲ្យមានសម្រាប់ធ្នាប់នេះបាទលោកជេច្បាប់លោកជេច្បាប់កុំលេងជេគេថាងាប់ណាកុំលេងជេគេថាងាប់ជេច្បាប់ដែរបាទលោកឲ្យជេច្បាប់ណាហើយយើងហើយយកទៅថាវិល័យតាមច្បាប់ថាសញ្ញាគេមានតាបើយកទៅហើយតាមអាចូលឲ្យផ្លែមានផ្លែសញ្ញាគេហាមចតណាចេះនិយាយមកចាំតែផ្លែញ៉ាគេហាមចតហើយមិនក៏មិនស៊ុយតែកន្លែងហ្នឹងចាំតែមិនក៏ស៊ុយតែកន្លែងហ្នឹងមុខរដ្ឋាភិបាលមុខក្រសួងការបរទេសអានោះដាក់ហាមចតហ្មងមិនឲ្យឈប់ហ្មងអេស៊ីអស់ស៊ីអស់ហើយមិនចាំយកកន្លែងហ្នឹងដែលធ្វើបានកន្លែងហ្នឹងធ្វើបានតែកន្លែងហ្នឹងកន្លែងហ្នឹងក្លៅកដាលកន្លែងហ្នឹងក្លៅកដាលធ្វើមុខកន្លែងខ្ញុំមានព័ត៌មានណាលោកតែព័ត៌មានមានតែធ្វើបានតែហ្នឹងធ្វើបានតែកន្លែងហ្នឹងគួរដៅតែកូនចៅខ្ញុំចោលហ្នឹងគឺបើឲ្យចោលយកបានណាយកបានលោកផាច់ថាហាមចោលណាហ្នឹងហើយយកកន្លែងហ្នឹងកន្លែងផ្សេងមិនយកខ្ញុំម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 កបាទឯងមើលផ្លាស់ញ៉ាក៏អត់សងខាងហ្នឹងសងខាងខ្ញុំមានតែម៉េចអូចាយ៉ាងបងហើយតែម៉េចពួកឯងមកវិញម៉េចហាមែនហ្នឹងអេញ៉ាំហាមែនហ្នឹងបើពួកឯងមកសាឡុនខ្ញុំមករើរឿងខ្ញុំអត់នឹងខ្យល់អីយ៉ាងទៅរើចិត្តគ្នាដាក់អីផ្លាស់ញ៉ាំមកផ្ញើយកលុយគេហ្នឹងឯណាផ្លាស់ញ៉ាំនេះណាមើលមើលមើលលុយលុយអត់មានអីនេះនេះអីអញមើលមើលបានទេណាផ្លាស់ញ៉ាំលុយលុយនេះណាអត់ផ្លាស់ញ៉ាំនោះនោះអីដៃមិនឲ្យស៊ីបានឲ្យស៊ីអីគេម៉ែអត់ស៊ីគេហើយមកញ៉ាំមិញខ្ញុំឃើញសុខសឹងហ្នឹងបានហើយបានបានទេគេអត់ដឹងអីសោះអូបលីបលីមើលនេះបលីខាងការមកហ្នឹងគាត់នឹងអង្គុយលឹមតោសុខសឹងមករើរឿងសន្តិសុខណាសិនមិនឲ្យដាក់ឡានស្ទូចឡានមកឲ្យរើស៊ីគ្រប់កន្លែងគ្រប់ឯណាមើលនេះខ្ញុំនឹងអង្គុយសុខសឹងទេណាអត់ឲ្យដាក់ឡានអញមកឲ្យរើស៊ីគ្រប់កន្លែងអាផ្លូវនោះក៏ដែរអញស្ទូចអស់ស្ទូចទាំងខឹកទាំងងាចនឹងហ្នឹងសប្បាយនិយាយចឹងមកបងនិយាយមិនហើយអូស៊ីគ្រប់កន្លែងទាំងអស់អញស្ទូចទាំងអស់ស្ទូចទាំងផឹកទីទាំងងាចហើយមនុស្សនៅសុកសោកអត់មានទៅនេះផងហ្នឹងរៀងតែមកដល់
ចែកឯងឯងនេះណាមកថតមកសឡុតសន្តិសុខធ្វើពលីឲ្យទៅត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់របស់ខ្លួនឯងទៅ